បាទអានេះគេហៅថាស្ពាន เป็น ជាប់ជាប់និស័យតែមានប្រវែងវាមិនតន់ដឹង800 ម៉ែត្រហើយជា800 ម៉ែត្រហើយតែសម្ពោធទៅប្រហែលថ្ងៃមុននេះទេដោយសារតែខ្ញុំអ្នកចំណូលថ្មីអញ្ចឹងខ្ញុំអត់ទៅដឹងច្បាស់សូមអធិស្ឋានផងតែនេះខ្ញុំបានមកកំដៅកំសាន្តនៅលើស្ពានឈើថ្មីតែនៅទល់មុខជាមួយនឹងវិសាលភាពឆ្មាំផងតែម្ដងហើយឃើញថាមានបងប្អូនខាងចិត្តទាំងឆ្ងាយគាត់បានមកកំសាន្តទីនេះច្រើនមែនតើសម័យខ្ញុំមិនចិត្តទេខ្ញុំមកតាំងពីខាងកពតឯបើភ្ញៀវម្នាក់នេះគាត់មកតាំងពីស្វាយរៀងឯងព្រៃវែងឯងไปเว้ยเนี่ยไปเว้ย អ្នកព្រៃវែងអ្នកមេសាងហ្នឹង có mấy sáng cả ហើយឥឡូវមកដំណើរកំសាន្តជាមួយស្ពានថ្មីបាត់ម្នាក់ bạn con này đi đấy
motherfucking Eagle Double G. Snoop Dogg. Sao cái bông bá sạt mấy bon rồi bàเราđây nhầm man mà đo sạt mấy bon ấyแต่เราเคยท่ากระพงแต่เชียงก็กระพงแต่ชั่วชั่วlà ai miên cái này đa số mà bàเราได้บต่อปีมันออกประสาทเมียนบอน mấy bon สาดไม่บอนเราได้พูดยังก็บต่อดำเนาตลอดตุกเจ้าไป lọ tìm môi láng đa bán nó đi nó giúp bạn cái đạp đa con phật kia nữa đá ngó cái nó đi được là
có ai chấp camera vào đấy មានអារម្មណ៍អីដែរបងបានដើរកាត់ស្ពានថ្មី មានអារម្មណ៍ថាហត់ ហត់ ក៏ដើរឆ្ងាយដែរដើរឆ្ងាយដល់ហត់ដែរជិត1គីឡូដែរទៀត តមកជិត2គីឡូ បាទទៅមកជិត2គីឡូដល់30 1គីឡូមកយើង 150 បងមាន នឹងយកអាហ្នឹង3ដប់ យកហ្នឹងបែបខ្មៅខ្មៅ2ពណ៌បាទបងស្ពាននេះគឺសពោតមួយថ្ងៃបង 3ថ្ងៃ 4ថ្ងៃ 4ថ្ងៃ បាទឃើញថាឥឡូវនេះបានចេញដំណើរពីខាងប្រាសាទមេបុនហើយឥឡូវកំពុងធ្វើដំណើរទៅត្រឡប់ទៅខាងស្វាយវិញ